បាទជាសួរបងប្អូនឥឡូវចំណាយពេលវេលា1នាទីកន្លះទៀតដើម្បីមកជលក់សំណាញ់មួយទៀតគឺសំណាញ់កាឡា3ហ៊ុនក្រោម3កន្លះលើសាច់សេរ៉ូបាទ11ហាត់សាច់បែកពេញហ្មងណាបាទជើងវិញជើងច្បាក់វិញគឺ7គីឡូកន្លះបាទអញ្ចឹងខ្ញុំជលក់ទឹកថ្នាំពោះខ្មៅនេះគឺខ្ញុំប្រើដូចវិធីសាស្ត្រជលក់ដូចលើកមុនអញ្ចឹងគឺខ្ញុំប្រើសាជូបាទបងប្អូនមើលនៅពេលដែលយើងយកមកហាលសង្កេតមើលជើងច្បាក់សាច់ដែកវាឡើងពណ៌សភ្លឺដូចប្រាក់អញ្ចឹងបាទដោយសារវាប្រតិកម្មជាមួយសាជូតែបងប្អូនកុំបារម្ភសាជូវាអាចធ្វើអីប៉ះពាល់ដល់សាច់ដែកជើងច្បាក់យើងឬក៏ទឹកថ្នាំនឹងអត់ប៉ះពាល់ដល់សាច់សំណាញ់យើងទេណាបាទប៉ុន្តែវាមានចម្លែកជាមួយកាលខ្ញុំជលក់លើកមុនសំណាញ់ចាស់ខ្ញុំលើកមុនខ្ញុំប្រើសាជូដូចគ្នាទឹកថ្នាំពោះខ្មៅចឹងដូចគ្នាប៉ុន្តែដល់ពេលលើកមកស្រាប់តែសាច់ដែកវាមានក្រហមប្រហែលជាមួយចាអាមជាងចិត្ត2ចាអាមណាបាទមិនដឹងថាសាច់ដែកហ្នឹងវាដែកច្រើនឬក៏យ៉ាងម៉េចណាបាទប៉ុន្តែវាអត់ប៉ះពាល់អីទេទៅពេលយើងយកទៅបង់ទៅគឺវាបាត់វិញអស់ធម្មតាហើយប៉ុន្តែអានេះបងប្អូនមើលឃើញច្បាក់សដូចប្រាក់អញ្ចឹងដោយសារយើងដាក់សាជូអញ្ចឹងយើងដាក់សាជូហ្នឹងវាអត់ប៉ះពាល់ទេសូមបញ្ជាក់ម្ដងទៀតអត់ប៉ះពាល់ដល់សាច់ដែកឬក៏សាច់សណាញ់យើងទេទឹកថ្នាំហ្នឹងក៏អត់មានធ្វើឲ្យប៉ះពាល់ដល់សាច់សណាញ់យើងដែរអញ្ចឹងតែទឹកថ្នាំវាជួយឲ្យសាច់ថ្នាំនោះវាជ្រាបសពបានល្អហើយលឿនហើយមានពលឺភ្លឺអលងអញ្ចឹងទៅដូចជាពិសេសពណ៌ខ្មៅហ្នឹងបងប្អូនបាទអញ្ចឹងអរគុណច្រើនសម្រាប់វីដេអូនេះអរគុណបាយបាយ